ជួបជូនព័ត៌មានមួយដែលតាក់ទងទៅនឹងអ្នកនេសាទម្នាក់ដែលមានវាសនាបាទមានទទួលបាននៅប្រាក់ពិខារបាលពិខារបាល70លានរៀលគឺថាទឹកប្រាក់70លានរៀលដែលជារង្វាន់ធំរបស់ភេសជ្ជៈពៅកម្លាំងខារបាលបានបន្តផ្ដល់សំណាងជូនទៅដល់បរិសម្នាក់ទៀតហើយដែលបច្ចុប្បន្នជាប្រជានេសាទទឹកប្រៃបានប្រជានេសាទនៅដែនសមុទ្រនឹងឯងទឹកប្រៃបានមានឈ្មោះថាសួនវិសិទ្ធអាយុ31ឆ្នាំនៅភូមិ2ឃុំកំពេញស្រុកស្ទឹងហាវខេត្តប្រសិនុថ្លែងប្រាប់ក្រុមរសាព័ត៌មានដែលបានចុះទៅប្រគល់ប្រាក់រង្វាន់ដល់លំនៅឋានបរិសរូបនោះបានឲ្យដឹងថាកាលពីសប្តាហ៍កន្លងទៅនៅពេលដែលសម្រាប់ពីការងារនេសាទហើយត្រឡប់មកផ្ទះវិញលោកបានទិញភេសជ្ជៈពៅកម្លាំងខារបៅមួយកំប៉ុងពីអ្នកលក់នៅក្បែរផ្ទះមកទទួលទានលុះត្រូវលុះគាស់ក្រវល់កំប៉ុងក៏ស្រាប់តែឃើញរង្វាន់70លានរៀលនៅនឹងក្រវល់កំប៉ុងតែម្ដងភ្លាមនោះលោកមិនទុកចិត្តទេហើយក៏ទូរស័ព្ទសួរបញ្ជាក់ព័ត៌មានពីក្រុមហ៊ុនដែលបានដាក់លេខទូរស័ព្ទនៅលើក្រវល់កំប៉ុងនោះស្រាប់បន្ទាប់ពីដឹងថាខ្លួនត្រូវរង្វាន់ធំរូបលោកផ្ទាល់នឹងក្រុមគូសាពិតជាមានក្តីរំភើបរីករាយណាស់ហើយលោកបញ្ជាក់ថាទឹកប្រាក់ទាំងអស់នេះនឹងបានរួមចំណែកគ្រួសាររបស់លោកឲ្យមានជីវភាពធូរធារនិងមួយចំណែកទៀតលោកទុកសម្រាប់ធ្វើការវិវត្តអាជីពផ្សេងៗបើសូមបញ្ជាក់ផងដែរថាការថ្លែងអំណរគុណដល់អតិថិជនដែលចូលរួមអបអរសាទរនៅក្នុងឱកាសពិធីបុណ្យភ្ជុំបិណ្ឌប្រពៃណីខ្មែរក្រុមហ៊ុនភេសជ្ជៈពៅកម្លាំងខារបៅបានបន្ថែមរង្វាន់យ៉ាងសន្ធឹកសន្ធាប់ចំនួនទឹកប្រាក់នោះរហូតដល់70លានរៀលនោះចំនួន50រង្វាន់ម៉ូតូហុងដាត្រី125គ្រឿងរង្វាន់50រង្វាន់ទូរស័ព្ទដៃiPhone ចំនួន50រង្វាន់ហើយជាមួយនឹងការផ្ដល់រង្វាន់មួយកំប៉ុងរាប់លានរង្វាន់ទៀតផងដែរបាទបាទ70លានរៀលបាទសំណាងពីខារបាអរគុណទស្សនិកជនជា